បងរួមជាមជាទីណរលឹកនិងគោរពរាប់អានកម្មវិធីទំព័រថ្មីក្នុងសិភើចាស់តែងមានបេតិសំណរីករាយដែលមានឱកាសបានវិលមកជួបបងប្អូនជាថ្មីម្ដងទៀតកម្មវិធីទំព័រថ្មីក្នុងសិភើចាស់មានន័យថាជាការរៀនសន្សំដំណក់នៃគំនិតថ្មីរបស់ពលរដ្ឋនៃជាតិសាសន៍ចំណាស់មួយក្នុងការរៀនកែលម្អទម្លាប់នៃការនិយាយការគិតនិងការធ្វើរបស់យើងដែលមិនចម្រើនម្ដងបន្តិចម្ដងបន្តិចគឺមានន័យថាទំនៀមទម្លាប់និងប្រពៃណីណាដែលរារាំងគ្មានប្រយោជន៍ counter productive គួរតែយើងកែលម្អឬលះបង់ចោលឲ្យបានបាទពលរដ្ឋនៃប្រទេសនីមួយៗតែងមានការគោរពស្រឡាញ់ប្រទេសជាតិរបស់ខ្លួនសកម្មភាពឬកាយវិការស្នេហាប្រទេសជាតិនិងជាតិនិយមមានច្រើនបែបច្រើនទាំងឋានចាប់តាំងពីសកម្មភាពសាមញ្ញធម្មតារហូតដល់ការធ្វើពលកម្មបូជាជីវិតដើម្បីការពារទឹកដីជាដើមទោះសកម្មភាពធម្មតាធម្មតាដូចជាទម្លាប់ធ្វើខ្លួនជាមនុស្សគំរូម្នាក់ដែលចេះបោះឬទុកដាក់កាកសំណល់សម្រាមបានយ៉ាងសមរម្យគ្រប់ទីកន្លែងនិងគ្រប់ពេលដែលយើងទៅដល់ទោះនៅផ្ទះខ្លួនឯងឬទីសាធារណៈក៏អាចចាត់ទុកថាជាកាយវិការជាតិនិយមមួយដែរព្រោះអំពើនេះជាការចូលរួមរក្សាសភនភាពស្រុកភូមិនិងប្រទេសកំណើតរបស់យើងដែលជាការតាក់ទាញការចាប់អារម្មណ៍ពីសំណាក់អ្នកទេសចរហើយការធ្វើខ្លួនជាខ្មែរម្នាក់ដែលមានសុជីវធម៌មានការប្រព្រឹត្តសមរម្យថ្លៃថ្នូរទាំងឫកពាទាំងសម្ដីចំពោះមនុស្សផងគ្នានៅជុំវិញខ្លួនក៏ចាត់ទុកថាកាយវិការស៊ីវិល័យទាំងនេះជាអត្តសញ្ញាណជាតិមួយរបស់មនុស្សខ្មែរដែរហើយកាយវិការជាតិនិយមដ៏សាមញ្ញមួយដែលមនុស្សខ្មែរយើងតែងមើលរំលងនាពេលបច្ចុប្បន្នគឺខ្មែរមិនចេះជួយទិញឬមិនចេះជួយធ្វើឲ្យខ្មែរជួយទិញផលិតផលខ្មែរដោយឲ្យតម្លៃតែទៅលើធនធានបរទេសព្រោះគេរាក់ទាក់ហើយមានតម្លៃថោកជាងដោយសារតែកត្តាទាំងនេះហើយសម្បីតែជីស្លឹកគ្រៃក្នុងស្រុកក៏ពិបាកលក់ដែរឡាគឺបងប្អូនខ្មែរយើងអ្នកលក់ដូរច្រើនលោភលន់មិនចូលចិត្តសន្សំកាក់ល្អិតនិងមិនបានធ្វើខ្លួនឲ្យខ្មែរជួយទិញខ្មែរដែរដោយគ្មានការស្មោះត្រង់លួចកັບកេងផ្នែកជញ្ជីងឬបន្លំដូររបស់ជាដើមមិនតែប៉ុណ្ណោះបងប្អូនខ្មែរអ្នកលក់នៅតាមផ្សារនានាតែនិយមជឿលើការកើឆាយពេលព្រលឹមដែលជួនកាលធ្វើឲ្យមានការប៉ះទង្គិចរវាងអ្នកលក់និងអ្នកទិញដែលជាជំនឿរារាំងនិងជាជំនឿមួយធ្វើឲ្យមានការប្រេះស្រាំដោយអ្នកលក់ភ្លេចគិតថាច្បាប់សេដ្ឋកិច្ចបាននិយាយថាអតិថិជនត្រូវជានិច្ចព្រោះគេយកលុយមកទិញយើងដូច្នេះក្នុងគំនិតជាតិនិយមខ្មែរជួយខ្មែរខ្មែរទិញផលិតផលខ្មែរគឺអ្នកលក់ត្រូវធ្វើខ្លួនជាអ្នកលក់ស្មោះត្រង់រាក់ទាក់តម្លៃថោកល្មមឯអ្នកទិញកុំអាងមានលុយមកទិញគួរចេះតថ្លៃឲ្យតម្លៃសមរម្យដែលអ្នកលក់គ្នាអាចបានកម្រៃខ្លះឡាឯការសាងសង់ផ្ទះសម្បែងមនុស្សខ្មែរយើងក៏មិននិយមជួលកម្មករខ្មែរដែរព្រោះគេថាកម្មករខ្មែរខ្ជះខ្ជាយមិនយកចិត្តទុកដាក់នឹងកិច្ចការឡាក់ដូច្នេះដើម្បីខ្មែរអាចជួយខ្មែរបានកម្មករសំណង់ខ្មែរត្រូវគោរពម៉ោងពេលរៀនយកចិត្តទុកដាក់នឹងកិច្ចការដែលខ្លួនធ្វើកុំធ្វើលំលំត្រូវចេះអភិវឌ្ឍខ្លួនឲ្យមានជំនាញយ៉ាងប៉ិនប្រសប់ដែលគេត្រូវការយើងខានមិនបាននឹងត្រូវចេះធ្វើខ្លួនឲ្យគេជឿទុកចិត្តបានដោយរៀនបន្សល់ទុកស្នាដៃល្អល្អរបស់ខ្លួនកុំរៀនកាយកប់ឬលាក់បាំងកន្លែងខូចខាតនោះទើបគេចង់ជួលឬត្រូវការសេវាកម្មរបស់យើងបាទដើម្បីរៀនបណ្ដុះទស្សនៈចិត្តនិយមបងប្អូនខ្មែរយើងគួររៀនបដូរទម្លាប់មិនចម្រើនមួយដែលជាទូទៅគ្រប់ការចូលរួមជាមួយនឹងកិច្ចការជាតិឬកិច្ចការសង្គមមនុស្សខ្មែរយើងតែងចង់មានឈ្មោះមាននាមឲ្យគេឃើញដោយមានការសរសេរនៅតាមជញ្ជាំង
ឬឆ្លាក់នៅតាមទីសាធារណៈផ្សេងផ្សេងបាទការរៀនបណ្ដុះស្មារតីជាតិនិយមដើម្បីឲ្យខ្មែរចេះស្រឡាញ់ខ្មែរនិងខ្មែរចេះជួយខ្មែរបានមនុស្សខ្មែរយើងគួររៀនពីជនជាតិអ៊ីស្រាអែលដែលគេមានពលរដ្ឋតិចហើយរស់នៅកណ្ដាលវងខ្លាវងក្រពើជាតិសាសន៍មួយនេះមានគ្នាតិចពិតមែនតែស្មារតីជាតិនិយមគេខ្លឹមហើយមានធម្មពលខ្លាំងក្លាដូចអាវុធបរមាណូទាំងនេះក៏ដោយសារតែទម្លាប់និងប្រពៃណីល្អមួយដែលដូនតាគេបានបង្រៀនដល់កូនចៅគ្រប់គ្នាឲ្យចេះធ្វើខ្លួនជាអ្នកស្នេហាជាតិអនាមិកឬជាអ្នកជួយជាតិអនាមិកដោយមិនចង់បានឈ្មោះមិនចង់បាននាមគឺចង់បានតែផលដល់ប្រទេសជាតិតែប៉ុណ្ណោះបាទទស្សនៈនេះដូចគ្នាបេះបិទជាមួយនឹងពុទ្ធអវាទមួយដែលពោលមកថាធ្វើបុណ្យកុំចង់បានអីមកវិញមិនតែប៉ុណ្ណោះជនជាតិមួយនេះតែងរំលឹកកូនចៅគេជាប្រចាំថាបើចង់ឲ្យសុបិនរបស់អ្នកខ្លាយជាការពិតចូលកុំដេកអសោះបាទយើងក៏ដឹងដែរថាកម្មវិធីនេះគ្រាន់តែជាទឹកមួយដំណក់តូចក្នុងផ្ទៃមហាសាគរតែប៉ុណ្ណោះតែដើម្បីជួយនាទីនេះឲ្យមានដំណើរការបានជាប្រយោជន៍ដល់មនុស្សខ្មែរយើងខ្លះនាទីយើងសូមស្វាគមន៍ដល់ការចូលរួមចំណែករបស់បងប្អូនពីគ្រប់មជ្ឈដ្ឋានបាទជាបន្តទៅទៀតនេះកម្ពុជាយើងបានលើកយកកិច្ចពិភាក្សាគ្មានព្រំដែនមួយមានចំណងជើងថាតើគួរអភិវឌ្ឍប្រទេសបែបណាមកចាក់ជូនស្ដាប់កិច្ចពិភាក្សានេះមានលោកហ៊ានចាណាជាអ្នកបកស្រាយនិងខ្ញុំបាទខេងខេមរៈជាអ្នកចោទសួរដូច្នេះដើម្បីឲ្យបានដឹងថាតើកិច្ចពិភាក្សានេះមានអត្ថន័យយ៉ាងណាសូមបងប្អូនចូលរួមស្ដាប់ជាមួយកម្មវិធីយើងដោយសំណោះរីករាយហើយម៉ាឡេស៊ីអាកាស៊ីវណាពន្យល់ហ្នឹងគឺអត់ឆ្ងាយម៉ាឡេស៊ីទេនិយាយនៅក្នុងភូមិសាស្ត្រគាត់និយាយចឹងហ្នឹងព្រោះអីវាស្លូហើយព្រោះបទៀងបទងគ្នាខ្លាំងពេកជាមិនជាងខ្វាយបានទេជាខ្វាយបានទេវាបោកបន្ថែមនៅបញ្ហាផ្ទៃក្នុងសុខាភិបាលពុទ្ធសាសច្រើនខ្វាយវាមានច្រើនជាងគេតែមួយហ្នឹងឯងគឺខ្វាយវាពុបេរីខ្លាចបញ្ហារោហិញ្ញាហ្នឹងបានគេអោចហ៊ានទៅធ្វើទៅហើយអង្គសានសុជីហ្នឹងគេបន្ទោសអង្គសានសុជីហ្នឹងអង្គសានសុជីមិនជាប្រធានទេប៉ុណ្ណាប៉ុន្តែគាត់នៅ well known យ៉ាងទៅស្អីក៏លើអង្គសានសុជីប៉ុន្តែជាផ្លូវការគាត់មិនមែនជាប្រធានទេប៉ុណ្ណាទេជានាយករដ្ឋមន្ត្រីទេពីព្រោះរដ្ឋធម្មនុញ្ញទៅហ៊ានធ្វើនោះមិនឲ្យបាត់ធ្វើទេពីព្រោះគាត់មានកូនមានប្តីជាតិអង់គ្លេសខ្ញុំចង់សួរអញ្ចេះចង់សួរថាភូមិសាស្ត្រស្រុកខ្មែរយើងប្រទេសខ្មែរយើងអត់មានគ្រោះធម្មជាតិទេណាហេតុអីបានយើងដោះខ្លួនមិនផុតពីបញ្ហាប្រទេសជុំជាមួយជួយកបិចកបុកបំផុតប្រទេសគេដូចជាជប៉ុនដូចជាម៉ាឡេស៊ីឥណ្ឌូនេស៊ីដែលគេមានគ្រោះធម្មជាតិយ៉ាគ្រោះធម្មជាតិរបស់យើងអត់មានគ្រោះធម្មជាតិធំទេប៉ុន្តែដូចជាមានបញ្ហាច្រើនជាងគេអាហ្នឹងតើមកពីអីអាហ្នឹងដោយសារវាអត់ស្ងប់វាអត់ស្ងប់ហើយអ្នកឡើងកាន់អំណាចយើងមើលទៅយើងមើលទៅគឺថាបញ្ចូលទៅក្នុងរឿងមួយពាក្យទេថាតែថាស្អីពេលស្រុកកើតសង្គ្រាមត្រូវការអ្នកក្លាហានដល់ពេលស្រុកសានត្រានត្រូវការអ្នកចេះដឹងតែគេធ្វើឲ្យសានត្រាននេះគេឆ្លៃសត្វអ្នកក្លាហានរហូតទាំងពីណាណៃមកវាទាំងអស់គ្នាវាចូលច្បល់ទាំងអស់គ្នាដោយសារវាអត់ទុកចិត្តគ្នាវាអត់ទុកចិត្តគ្នាហើយដែរយើងហើយបើយើងចង់ត្មងទឹកដែរមកទៅដល់ថាជំងឺវារ៉ាំរ៉ៃឥឡូវវាកាត់នៅណាដែលធ្វើមុនខ្ញុំថាឥឡូវហ្នឹងឱកាសល្អបំផុតដែរឥឡូវនេះមិនចាំបាន30ឆ្នាំ40ឆ្នាំឯធ្វើតែ5ឆ្នាំចាញ់លទ្ធផលខ្លះខ្លះហើយអញ្ចឹងបើខ្ញុំសួរខ្ញុំមកឲ្យថាបើធ្វើបើមានវាសនាធ្វើជាដាក់ទឹកនំប្រុំមួយឲ្យប្រទេសមួយឲ្យក៏សង្គមមួយហ្នឹងចាប់ដើមស្អីខ្លះឯវាស្នាឥឡូវហ្នឹងពីព្រោះគ្មានគូប្រជែងទេហើយបើយើងចង់ប្រជែងស្នាដៃមិនថាប្រជែងស្នាដៃក៏មិនគេឃើញដល់បីជាតិហ្នឹងធ្វើកើតដែរគ្រងជារុកក៏ចឹងដែរធ្វើកើតដែរក៏ប៉ុន្តែឲ្យតបានអរ៉ៃលើពួររងគូហ្នឹងវាអត់យូរវាអត់យូរបានតែមកផ្លែហ្នឹងគូហ្មងណាដោយអាប៉ះជុំហីគាត់ចូលក្នុងក្បួនហ្នឹងដែរដបងឡាយវាខឹងហ្នឹងធ្វើទៅឃើញបានលទ្ធផលអីគាត់បានចាប់ដើមគូដែរប៉ុ
ន្តែលទ្ធផលវាមានអាក្រក់មានល្អអាល្អពីដើមទីទៅដល់ទៅវាឡើងឡើងដោយថាមនុស្សមោទនភាពខ្លាំងពេកទៅមានអញអញអត់អញមើលទៅលេខសពផងទៀតហើយអញ្ចឹងទៅវាឡើងឡើងអាពូឡងពូហ្នឹងដល់ចូលទៅពូហ្នឹងហើយស្អីក៏អញស្អីក៏អញទៅអស់ពីដើមទីមកវាល្អអត់ទៅបដូររដ្ឋធម្មនុញ្ញនេះដើម្បីចង់នៅរហូតណាចង់នៅរហូតអានោះពូហើយខ្មែរយើងវាតាំងពីដើមណៃមកតាំងពីជំនាន់មុនអីណាមកតាំងពីអង្គរមកដល់អង្គរហ្នឹងក៏មិនបានសុខសាន្តបានដែរយើងមើលក៏មើលប្រវត្តិសាស្ត្រខ្មែរដែលទៅសេរីនៅសាលាហ្នឹងស្រែកជើឲ្យមកចត់ទៅទៀតទៅលំអិតទៅទៀតទៅឃើញហើយអត់មានបានសុខប្រមាណទេខែប្រាមកកោតមកអស់ឡាយខែវាប្រហែលនោះកូនភាសាមីកូនបកើតហ្នឹងទៅលួចប្រខណ្ឌរាជខណ្ឌឪហើយសោយរាជយកមកឲ្យប្តីសម្រាប់ឪឯងតាមសោយរាជទៅបានប្រហែល2ឆ្នាំមួយទៀតប្អូនបកើតក៏ប្តីទៅខ្លួនម្ដងក៏សម្រាប់ទៀតទៅហ្នឹងជំនាន់កោសតវត្សទី10ទី10 11ចូលអត់បានបានសុខបានទេឃើញបើតាំងទៅបែងកោដល់កដោយបើវាបានសក់មានប្រសាទអង្គរវត្តបែរមុខត្រឡេចទេឃើញបាទកើតអង្គរបែរមុខត្រឡេចហ្នឹងជារូបសញ្ញាស្អីខ្លះឬក៏ឲ្យកលឹះអ្នកដែលមើលឃើញថាតើវាមានន័យយ៉ាងម៉េចគេបញ្យល់នៅតាមប្រវត្តិសាស្ត្របារាំងក៏ទៅសេះខ្លះចឹងដែរហើយច្រើនណាស់ទៅពីព្រោះតាមលំនាំចឹងដោយសារផ្លត់គំនិតឬក៏ទំនោរថាជំនាន់ហ្នឹងវារុងរឿងណាស់ហើយដូចតែគ្មានអីបទុសរាយអីនៅក្នុងសង្គមនៅផ្ទៃក្នុងឯងអាហ្នឹងគេមើលឃើញអញ្ចឹងតែកាលណារុងរឿងធំកើងសាងប្រាសាទសាងអីចឹងបានន័យថាប្រទេសហ្នឹងរុងរឿងគ្មានកលយុគនៅក្នុងផ្ទៃក្នុងឯងគេយល់ថាអញ្ចឹងដល់អញ្ចឹងគេ generalize assumption ដល់អញ្ចឹងបកប្រែរឿងដើមទៅលេចអញ្ចឹងដូចថាប្រវត្តិសាស្ត្រខ្មែរហ្នឹងគេនិយាយថាដោយសារអាណាចក្រខ្មែរហ្នឹងជាច្រើននៅខាងលិចហ្នឹងអញ្ចឹងក៏បែរមុខទៅខាងហ្នឹងដើម្បីគ្រប់គ្រងឬក៏បែរមុខទៅមើលខាងប្រជាពលរដ្ឋច្រើនលើសលប់ហ្នឹងគឺនៅខាងលិចអង្គររហូតដល់សពសៀមទៅអីដល់ប្រហែលថ្ងៃនោះអាហ្នឹង explanation ទីមួយទៅវាគ្មានអីជាតតាងឯងអុយខាងបូជិតខាងបារាំងមិនដឹងឈ្មោះអីខ្ញុំភ្លេចទៅមើលបារាំងហ្នឹងគេថាដោយសារស្អីភ្នំមេរុទេណាណៃនៅឯទឹះខាងលិចហ្នឹងបានជាបែរបុកទៅលិចអុយបយលអីមួយតើប្រាសាទហ្នឹងមួយចុះប្រាសាទប្រទេសគេបីក៏មិននិយាយផងមិនក៏មិនទៅហោត្រង់ដែរសត្វប្រមាញ់សាសនាដូចគ្នាថាមិនតើមួយហ្នឹងខុសគេខ្ញុំខ្ញុំយល់ស្របយល់ស្របតាមគេគាត់ថាថាអើបែរបុកទៅលិចហើយវាចាក់ទិនរហូតមកដោយសារពួកទៅប្រាសាទហ្នឹងធ្វើអត់ហើយអត់ហើយតលតឡៅហ្នឹងដោយរឿងរៀបទេរឿងឯងឆ្លាក់នៅលើថ្មហ្នឹងក៏អត់ចប់យកចិនពីចិនហើយមកឆ្លាក់បន្តហើយខាងកើតភាកខាងកើតរបស់ប្រាសាទហ្នឹងមិនមិនសូវចូលចិត្តទៅមើលបានទេព្រោះមើលតែពីលិចទៅព្រោះមានស្ពានឆ្លងទៅរួចទៅមើលតែមកអស់កម្លាំងហើយលែងទៅមើលខាងកើតហ្នឹងអត់ទៅមើលខាងកើតហ្នឹងរូបអីទាំងប្រមាណអត់ទាន់ឆ្លាក់ហើយផងនៅតែរៀងថ្មហ្នឹងរូបកញ្ណរូបស្អីតោរូបអីទៅដល់ឥឡូវហ្នឹងដូចតែបាននេះទៅប្រាសាទហ្នឹងទៅអត់ទាន់ហើយហេតុអីបានមកកណ្ដាលរឿងគេអាហ្នឹងតែប្រវត្តិសាស្ត្រយល់ផាផាគ្នារឿងថាមើលក៏មើលអមួយបាល់បងបកមកជាអង់គ្លេសបារាំងក៏មើលជាបារាំងហើយខ្មែរក៏មានខាដែរនិយាយរឿងប្រាសាទមិនហើយសេះត្រូវគ្នាទាំងអស់រឿងអត់ហើយក៏ប៉ុន្តែមូលហេតុថាផ្សេងផ្សេងគ្នាសន្តានផ្សេងគ្នារបស់បារាំងគេថាប្រហែលជាប្រហែលសប្រហែលទេតើចំណងនោះប្រហែលជាមានជំងឺរាតត្បាតដោយអាកូវីដអញ្ចឹងរាតត្បាតយ៉ាងសាហាវពើឲ្យជាងហើយនឹងពួកអ្នកប្រាជ្ញអីហ្នឹងឈឺដល់អាជំងឺហ្នឹងរហូតទៅបើបារាំងហ្នឹងគេហៅឡាភែវណួគ្រុនខ្មៅដែលមានប្រភពមកពីប្រទេសចិនយ៉ាងគេនោះស្អីក៏មកពីប្រទេសចិនណាអាកូវីដក៏ប្រទេសចិនអាកូរ៉ូណាមកពីមិចស៊ីកូទៅមកចិន
យើងបែកត្រឡប់ទៅខាងនោះវិញខ្ញុំចង់សួរថាប្រទេសគេគេងើបពីសង្គ្រាមហើយមានគ្រោះធម្មជាតិយកងាប់ទៀតតែគេអាចឈរអាចរឹងមាំបានគេធ្វើម៉េចបើនិយាយមែនតើយើងសំណាងជាតិសាសន៍ដតីដោយសារតែយើងអត់មានគ្រោះធម្មជាតិធំដុំទេណាតែយើងវាមានបញ្ហាបទីងបតុងជាមួយអាខាផ្ទៃក្នុងផងខាងក្រៅផងឥឡូវខ្ញុំសួរចំណាយវិញថាបើសិនជាចំណាយឯងមានឱកាសបានធ្វើជាមេដឹកនាំប្រទេសមួយដែលមានលក្ខណៈបែបហ្នឹងតើធ្វើយ៉ាងណាដើម្បីរំដោះខ្លួនហើយដើម្បីអភិវឌ្ឍប្រទេសជាតិឲ្យជឿនលឿនដូចប្រទេសគេខ្ញុំមិននិយាយពីប្រទេសខ្មែរខ្ញុំនិយាយពីប្រទេសដែលយល់សប្បុរសណាឱកាសដឹកនាំកម្រមានណាដូចនេះសុបិនតិចមើលសុបិនតិចសុបិនក៏បានយល់សប្បុរសក៏បានមួយណាខ្ពស់យកមួយហ្នឹងទៅអាហ្នឹងវារឿងវាមកយើងតាំងពីណាណៃមកយើងប្រាដោះស្រាយបញ្ហាទេដូចប្រាបញ្ហាហ្នឹងវាចាក់ស្រេះវាចិត្តកោដូចតែវាបញ្ហានោះវារាប់ពាន់រាប់ម៉ឺនរាប់លានពូកដូចខ្ញុំប្រាប់អានេះទៅអីកន្លងមកហ្នឹងចឹងអាហ្នឹងដើម្បីកុំឲ្យគេថាអូត្រូវណាទៅហូបចោលមុខកុំឲ្យឆ្លាយឆ្លាយឆ្លាយមុនទៅថាចោលណាបើទៅពុំដើរមកនិយាយចុះបាច់អូហ្នឹងមកកូនខេមប្រាអីយកបាល់ល្អមិនថាល្អឯងបោះយកបាល់នេះខ្ញុំតែអភិវឌ្ឍន៍ព្រំដែនហ្នឹងគឺធ្វើរបៀបបែបមានអភិវឌ្ឍន៍បើតកាសណូម្ដងខ្ញុំយំចឹងនេះពុយក៏ទីក្រុងរណបហ្នឹងមកធ្វើជុំវិញតែចាក់ទៅមុខដដែលហ្នឹងអាហ្នឹងហើយគេហៅ development vertical ខែមែតែខ្ញុំចូលថ្ងៃមុនចង់ធ្វើ vertical lateral តែយើងធ្វើ vertical vertical គឺនៅតែមកខ្ញុំហ្នឹងក្រៅពីហ្នឹងយើងអត់ធ្វើទេតែខ្ញុំយើងមានហ្នឹងវាច្រើនណាស់ខែមែតែថាចាប់ដើមវិស័យគាត់ច្រើនណាស់ខ្ញុំដឹងតែច្រើនណាស់ប៉ុនខ្ញុំអត់ចង់បានច្រើននេះចង់បានគូលគូល4 5មើល education ហ្នឹងហើយ hell ហ្នឹងអារឿង hell ហ្នឹងវាទៅជាបែបថាបន្តផ្សំទេក៏ប៉ុន្តែយកបែបថាបិទយាយហើយទាំងធនធានមនុស្សយើងវាមាន limit ណាដូច្នេះខ្ញុំធ្វើស្អីមុនចំបងដៃធ្វើអាហ្នឹងតែតឹមគ្នាមិនហ្នឹងព្រោះបញ្ហាយើងហ្នឹងវាប្រមគ្នាទាំងអស់យូរទៅហើយវាចាក់ស្រេះយូរណាស់ហើយយើងមិនដែលបានដោះស្រាយទេយើងបានតែធ្វើដោះសារដោះតួតាំងពីជំនាន់ដាច់ជានុមកក៏ដោយជំនាន់បារាំងយើងដេកថ្មយូនវាមិនដេកណាជំនាន់ស្ដីបាត់តបារាំងគ្រោះទៅខ្មែរយើងតំបងឡើយបារាំងដាក់ជាអាណាព្យាបាលទេបាន2ឆ្នាំដែរហើយបើយូនសំយូនអាណានិគមហ្មងអត់គ្នាណាអណារិគមមកសូមតាមឲ្យយោបល់ឲ្យឧទាហរណ៍ជាក់ស្ដែងមួយមើលដែលនិយាយថាខ្មែរយើងពូកែដោះសារឬក៏គិតវេះពីបញ្ហានោះមានព្រឹត្តិការណ៍ឬក៏មានហេតុការណ៍អីមួយដែលជាទឹកតាំងជាភ័ស្តុតាងជាក់ស្ដែងឥឡូវ back to the 60s ត្រង់ទសវត្ស60ដែលយើងទៅរួចពីបារាំងមកតែយើងដោះស្រាយអីខ្លះបញ្ហាជីវភាពបញ្ហាអប់រំធំអាហ្នឹងជារោងចក្របង្កើតធនធានមនុស្សក្រសួងអប់រំសាលាគឺជារោងចក្របង្កើតធនធានមនុស្សយើងក៏ឆ្វេះប្រហែលធ្វើលេងលេងនេះអត់យកតាអានឹងគេថាយកអីយកតាឈ្មោះអញមានសាលាច្រើនស្អីស្អីចឹងហើយយើងគិតមើលធ្វើស្រុកធ្វើអីអត់មានសាលាទេហើយយើងមិនដាក់ទៅខ្ចីលុយគេដើម្បីមកបង្កើនឬក៏នេះខាងផ្នែកអប់រំហ្នឹងទេយើងមិនដាក់ទេជំនាន់ជំនាន់សង្គមរាជនិយមនឹងក៏ដោយយើងទៅតាមយថាកម្មយកគ្រូសាលាវត្តលោកហ៊ានបានហ៊ាននេះហ្នឹងយកមកបង្រៀនរហូតដល់អនុវិទ្យាល័យដល់អីនោះគឺថាអ្នកដែលនេះជំនាន់មុនហ្នឹងគឺថាវាដល់ចៃដល់វាបើរើសអ្នកបកាយបកាយដល់មានទេពកោសលតខ្លួនហ្នឹងភាកច្រើនគឺមានទេពកោសលតខ្លួនដល់លូតជំនាន់នោះហើយបើថាបដោបដាលដោយសារឲ្យវាស្មាថាយើងសូមតែ chance ហ្នឹងតិចហ៎កូនអ្នកក្រកូនអ្នកឯងហ្នឹងតិចហ៎តែឲ្យដូចនេះពួកហ្នឹងដូចពួកបាក់ខ្ញុំចង់10នាក់ដល់ចឹងជាប់តែ diploma រត់ទៅចូលខ្វែកក្រហមមកទៅហើយវាមានប្រកបខែណាពួកហ្នឹងប៉ិនតែគ្នាគ្មានវាស្មានឹងទៅមកនិយាយពីរឿងទុនធានមនុស្សអញ្ចឹងខ្ញុំចាំកាលពីទសវត្សឆ្នាំ60នៅពេលដែលយួនកំពុងច្បាំងយួនខាងជើងយួនខាងត្បូងណាគឺទាំងយួនខាងត្បូងគេបញ្ជូននិស្សិតទៅរៀននៅបរទេសច្រើនណាស់រាប់ពាន់អ្នកមួយឆ្នាំមួយឆ្នាំហើយយួនខាងជើងដែលគេកំពុងច្បាំងយួនខាងជើងដែលគេកំពុងច្បាំងហ្នឹងក៏គេបញ្ជូននិស្សិតទៅដែរក្នុងវ័យចំណាយវ័យប៉ុណ្ណេះតើខ្មែរយើងតាំងពីឆ្នាំ60មករហូតមកដល់
បច្ចុប្បន្នតើអាការបញ្ជូនប្រជាពលរដ្ឋអបញ្ជូននិស្សិតដែលជាធនធានមនុស្សនឹងទៅបរទេសច្រើនច្រើនគួរចាប់អារម្មណ៍ទេឬមួយក៏យ៉ាងម៉េចដែរមានយល់យ៉ាងម៉េចដែរតែនឹងខ្ញុំចង់និយាយថាខាងផ្ទៃក្នុងក៏យើងអត់យើងអត់ដោយឆាត់ទុកអានឹងជា priority របស់ជាតិបញ្ជូនទៅក្រៅក៏អត់មាន priority សម្រាប់ជាតិបើថាតើនិយាយទៅថាមកវាអត់ថាការជាតិអត់លុយក៏ប៉ុន្តែទៅជប៉ុនទៅសិង្ហបុរីបើទៅយួនអពលច្បាំងខេត្តចង្វាក់ទាំងអាជើងអាត្បូងប្រទេសជប៉ុនត្រូវក្របបីបរិមាណនៅ2ក្របរួចហើយអស់លុយអស់ហោងចាក់អស់មនុស្សច្រើនណាស់ងាប់សន្តិចេះដឹងអីហ្នឹងជប៉ុនជប៉ែកគេជប៉ែកអមេរិកាំង12 trillion ចាញ់គេហើយជប៉ែកគេទៀតដូច្នេះទៅវិញជប៉ុនបាជូនពួកនិស្សិតវាមករៀននៅអឺរ៉ុបត្រណាស់នៅអាឡឺម៉ង់នៅអាមេរិកនៅអង់គ្លេសនៅបារាំងត្រណាស់ខ្ចីលុយគេថែមលើអាចប្រាក់គេហើយខ្ចីលុយគេថែមទៀតហើយដៃបានគេហ៊ានដល់ប៉ុណ្ណាហើយថាគេដាក់គេហៅផ្លូវដោះតលបានដោះបានដូចអ្នកហៅស៊ីចឹងហៅស៊ីមិនគេហ៊ានប្រាក់គេហៅរៀងព្រោះគេមានផ្លង់ផែនការរបស់គេមានមធ្យោបាយធ្វើឲ្យលុយគេកើតកូនយ៉ាអានោះវាចឹងតែខ្លះចប្រាក់ហៅរៀងហ្នឹងដែរប៉ុន្តែគេទៅតែខ្ចីតទៅទៀតអ្នកហៅស៊ីតែកវលខ្ចីទៅព្រោះអីគេគិតថាអាចចំណេញរបស់គេនោះវាច្រើនជាងការប្រាក់របស់ធនាគារបានគេអូស៊ីទូលលាស់អានោះដូចគ្នាចឹងជាការវិនិយោគធនធានមនុស្សគេសុខចិត្តចំណាយលុយខ្ចីលុយគេយកទៅឲ្យកូនចៅខ្លួនឯងទៅបរទេសរៀនដើម្បីមកវិញបំរើជាតិហើយអាបំតពេលបំរើបង្កើតភោគផលទៅវាបានលទ្ធផលច្រើនជាងអាចចងការគេនោះអាការប្រាក់និយាយចេះអូយើងឃើញប្រទេសជប៉ុនប្រទេសជប៉ុនប្រាប់អមេរិកាំងអញសងឯងអញមានលុយណាបើឯងក្លែកបបាយអញហើយអញសងឯងថែមទៀតអញមានលុយណាដូច្នេះត្រូវខសន្យាមួយទៀតជាមួយជប៉ុនហើយទាំងអមេរិកាំងហ្នឹងស្រីជប៉ុនថាឥឡូវវាមានមនុស្សក៏ប៉ុនស្អីស្អីខ្ទេចខ្ទីហើយព្រោះក៏បែកបាក់ម៉ាណូនឯងដូច្នេះអមេរិកាំងថាធ្វើម៉េចក៏ធ្វើវានយោបាយលើអាហ្នឹងទៅវានយោបាយលើអាហ្នឹងយកហោងចាក់យកមនុស្សយកអ្នកបច្ចេកទេសយកស្អីទៅស្រុកជប៉ុនហ្នឹងទៅបើកទៅស្រុកជប៉ុនអូជប៉ុននោះមានការធ្វើហើយដោះបំណុលហ្នឹងចាំហ្នឹងក៏យើងរៀននៅសាលាបឋមសិក្សាដែរស្អីអាប៉ាកែទឹកខ្វៅប៉ាកែណាណាបិចប៉ាបិចអាកាស៊ីឡូប៉ាកែអាស្លាបកាស្លាបកាបូមពីដើមហ្នឹងហើយក៏ប៉ាកែយើងមើលសរខាងក្រុមទូទៅថា Made in Japan ស្អីក៏ដោយក៏បោះអមេរិកាំង Made in Japan មកធ្វើមកលោកដែរអាស៊ីយើងណាអានោះហើយដែលជាសងបំណុលរបស់អមេរិកាំងនិយាយពីរឿងនិស្សិតចឹងខ្ញុំយល់ថាមានចំណុចមួយទៀតដែលយើងបញ្ជូនកូនសិស្សឲ្យទៅរៀននៅបរទេសបានដោយមិនបាច់លុយគឺនិស្សិតឆ្នាំតាមកម្មវិធី scholarship ខ្ញុំជឿថាបើសិនជាមានអ្នកជួយជំរុញជួយរាវរកខ្ញុំជឿថាយើងមានលទ្ធភាពច្រើនក្នុងសិស្សចំពោះសិស្សឆ្នាំណាអានឹងហើយដែលជាសិលវិធីអ្នកដឹកនាំចាំមកថានយោបាយគឺជាសិល្បៈនៃការដឹកនាំនៃការដោះតល់នៃការដោះស្រាយបញ្ហាគឺជាសិល្បៈវាមានរឿងច្រើនណាស់ឧបមាតាមខ្ញុំមើលប្រវត្តិរបស់បងឃីវសាយណាដែលជាឋានៈមានទី2នៅស្រុកខ្មែរហ្នឹងប៉ុន្តែកាណាដាហ្នឹងគាត់អត់មានការធ្វើអនុព្រួយ8ខែប៉ុន្តែអឹងថាគាត់កំសត់អត់ឃ្លានប៉ុណ្ណាអីប៉ុណ្ណាហើយក្រោយមកទៀតមកស្រុកខ្មែរហ្នឹងធ្វើបានប៉ុណ្ណឹងហ្នឹងតើគាត់ធ្វើអីខ្លះហើយបានលុយមកពីណាចាប់ដើមមិនធំម៉េះឬក៏ចាប់ដើមពីតូចដែរអត់តន់មានដាក់ឃើញចុះសេនេះគេខ្ញុំមើលម្នាក់អ្នកទៅនិយាយរឿងដឹងហ្នឹងនិយាយផ្លោះច្រើនពេកម្ល៉េះឲ្យអត់មាននិយាយជាល្បាត់អារឿងដែលនេះគេមានផែនការរបស់គេច្បាស់លាស់ដូច្នេះគេមិនខ្លាចតែយើងមកពីអត់ច្បាស់លាស់បានយើងអត់ហ៊ានទី1ទី2ខ្លាចយកមកទៅវាអស់គ្មានលុយទៅសងគេវិញអស់ដោយមូលហេតុអីខ្លះយើងឃើញហើយចរន្តបុណ្យផែនការ5ឆ្នាំរបស់សម្ដេចជានោះតើបានលទ្ធផលអីខ្លះផែនការជាដុំកពួនឬក៏គ្រាន់តែថាផែនការសម្រាប់ផែនការយើងអត់មានគិតផលតែចេញពីអាដុំមកយុទ្ធនាទៀតយើងអត់គិតទេបើថាគិតថានាំគ្នាដាំស្រូវគិតតែពីដាំស្រូវទាំងអស់គ្នាអុបមកដល់បានមកយកធ្វើអីទៅណាទៀតជីក៏អត់អស់យុទ្ធនាយ
យើងអត់មានគិតអារឿងជំហានទី2ហ្នឹងទេអខ្ញុំចាំឆ្នាំ64ផែនការ5ឆ្នាំរបស់សម្តេចអើកើនកសិកម្មស្អីៗដូចនេះចឹងព្រួយបុកខ្នៅចការលើខេត្តកំពង់ចាមនេះកាលនោះស្រុកព្រៃភ្នំនៅឡើយទេប្រហែលផែនការ5ឆ្នាំហ្នឹងគឺឲ្យប្រជាពលរដ្ឋបង្កើនកសិកម្មគ្រប់ចប់គ្រប់ស្អីគ្រប់វិស័យគ្រប់វិស័យដូចជាជែកដូចជាស្អីខាងកសិកម្មហ្នឹងហ៎តើវាកើតឲ្យអ្នកសពខាងខ្ញុំអ្នកកោះអ្នកអីទៅសល់ដីវាបាក់ទៅលេវាយកដីយកផ្ទះឲ្យអស់ចូលទៅលេទៅមិនដឹងទៅណាក៏រត់ទៅដឹងច្រើនណាទៅនៅបុកតោចការលើតាអង្គស្អីស្វាយទៀបស្អីគេដល់ខាងហ្នឹងខាងមុនព្រៃភ្នំដែរខាង64 63 62ហ្នឹងព្រៃភ្នំទេភូមិផ្ទះនេះមួយដុំមួយខ្ទមនៅក្នុងព្រៃហ្នឹងដល់តពួកហ្នឹងទៅសម្រុបធ្វើកាប់ព្រៃហ្នឹងគេថាអាមានអាស័យជែកព្រៃខ្ញុំចាំកងកម្លាំងខ្វែងពេងអាជែកព្រៃនោះមិនងាយសឡាប់វាទេកាប់ទៅចាញ់កូនមកកាប់ទៅចាញ់កូនមករៀនដៃព្រៃណាខ្លះសត្វគេហៅបោកជែកចូលទៅព្រៃជែកជែកព្រៃអាខ្លះកន្លែងខ្លះព្រៃឈើដើមឈើធំធំទៅអាជែកហ្នឹងដើមតូចមែនប៉ុន្តែកាប់វាមិនងក់វាជាសឡាប់មកនៅបើមនៅអីក្នុងដៃហ្នឹងបងប្អូនខ្ញុំតែច្រើនណាខាងនោះដល់បានផលអាជែកហើយនឹងមនុស្សច្រើនមកអត់តន់ដាំកស៊ូនៅឡើយទេខាងដល់កាលនោះដាំតែខាងហ្នឹងពីព្រោះកស៊ូ7ឆ្នាំរមមបានផលអ្នកចប់ហ្នឹងគ្នាគ្មានធនធានណាដើម្បីចាំ7ឆ្នាំអត់បានស៊ីទេដូចគេដាំស្អីតែបានក្នុងរយៈពេល1ឆ្នាំ2ឆ្នាំហ្នឹងដើម្បីរស់3ឆ្នាំ4ឆ្នាំក្រោយមកខែប្រាក់ជេកហើយនឹងម្នាស់នៅក្នុងខ្ញុំចាំថាខ្ញុំគេឲ្យ2កម្រៃអត់រួច2រែករួចគេឲ្យផ្លែនោះបើវែងចង់បូនតាក់ភូមិប៉ិនកុលជេផតចង់របស់ពួយបជេវិញនិយាយមិនដឹងយកណាដល់ដឹកយកទៅបិញទៅលក់ពួយសត្វតាជេតាជេតា3 4ថ្ងៃវាទុំអលួយដល់អាអ្នកតាហ្នឹងក៏វាគ្មានលុយឲ្យទាំងថ្លៃឡានដឹកក្នុងទៅទៀតយកមកថាកំពុងស្លាងនៅប្រៃក្រាមព្រោះប្រៃក្រាមហ៎ក៏តាមុនវាកំពុងស្លាងឥឡូវមានស្ពានហើយកាលមុនស្លាងទៅស្លាងមកស្លាងពីហ្នឹងថាកំពុងស្លាងទាំងសងខាងទាំងត្រើយខាងលិចទាំងត្រើយខាងកើតចិត្តតែកដោជេកស្អុយដល់លួយថាកើទៅដល់ពេញមាត់ទឹករបស់ឡានវាចាក់ចោលអាលួយក៏មិនបានដូចស្អីវាចាក់អាជេកអាអីទៅចោលនៅមាត់ទឹកហ្នឹងទៅមាត់ទឹកប្រៃក្រាមហ្នឹងស្អុយនុកបើស្អុយកោដោយព្រំហ្នឹងអាហ្នឹងផែនការ5ឆ្នាំដល់ចេញមកវាអាលួយអញ្ចឹងយើងអត់មានតើរកទីផ្សារឬក៏រៀនខាងមហាវិទ្យាល័យឲ្យធ្វើខាងកសិកម្មហ្នឹងធ្វើទៅជាផលដាក់របស់ស្អីដែលអាចទុកបានយូរដាក់ដបដាក់កៅដាក់កំប៉ុងដាក់ស្អីស្អីណាធ្វើទៅជាស្អីស្អីទៀតអត់ទេអូជីកពោះតែ3 4 5ថ្ងៃយើងស៊ីរ៉ៃកៅទៅវាលួយហើយស្វាយអីមិនឲ្យធ្វើម៉េចយើងអត់ដាល់បានគិតអារឿងអាផលចុងនោះទេគិតថាដើមមើលអាចំណុចកន្លែងហ្នឹងខ្ញុំចង់សួរចំណាមួយទៀតពីរឿងពាក្យថាអភិវឌ្ឍតើយើងធ្វើយ៉ាងណាអភិវឌ្ឍបែបណាដែលមានភាពរឹងមាំបើនិយាយពីជំនាញវិញឲ្យវាថ្លឹងណាឲ្យវាគ្រប់វិស័យឲ្យរឹងមាំបើតាមខ្ញុំយល់វាស្អីទី1វាអភិវឌ្ឍហ្នឹងវាបេទៅលើអភិវឌ្ឍមនុស្សអាហ្នឹងដែលធនធានមនុស្សហ្នឹងអាស្អីក៏កើតពីមនុស្សដែរបាល់ហោះក្តោយផ្កាយរណបអីណាអ៊ីនធឺណិតស្អីក៏មនុស្សថាជាធនធានមនុស្សកុំជួរហ្នឹងថាវាបញ្ញាជាងមនុស្សបើមនុស្សទៅវាអ្នកបកើធនធានមនុស្សហ្នឹងទី1ហើយអភិវឌ្ឍអាហ្នឹងបើយើងអភិវឌ្ឍដូចខ្ញុំនិយាយរឿងថាចេក7មនុស្សទៀបស្អីស្អីណាចេញពីបោះខ្នោចកាលលើកាលឆ្នាំ60ជាងហ្នឹងយើងអភិវឌ្ឍហើយពីវត្តដីហ្នឹងរៀនដីហ្នឹងដីប្រៃដីអីទៅដីចកាវាដីស្អីហ្នឹងដើម្បីជីវភាពជាពលរដ្ឋហើយដើម្បីខកការជាតិដើម្បីជាតិហ្នឹងមានលុយនេះតើលុយហ្នឹងយកមកពីណាបើយកទៅចាក់នៅវត្តតលេសាបនៅផៃក្រាមហ្នឹងយើងអភិវឌ្ឍតលវាមានចូលវាមានចេញវាហូរទៅអាហ្នឹងគេថាស៊ីអត់ជុះក៏ងាប់ជុះរហូតអត់ស៊ីក៏ងាប់ដូចស្អីទៅហោដំណោះស្រាយរបស់វាតើតើវាត្រូវយើងទៅលក់នៅណាបើមិនលក់នៅណាតើមានស្អីរោងចក្រឬក៏ខាងធនធានមនុស្សវិស្វករវិស្អីវិស្វកម្មអីហ្នឹងខាងស្អីបំលែងឬក៏ធ្វើអាផ
ផលិតផលកសិកម្មឲ្យទៅជារបស់ដែលទុកបានហើយទៅរកផ្សារនៅអន្តរជាតិយើងអត់ធ្វើផងដល់ក្រោយមកកៅជំនន់សង្គមរាជនិយមហ្នឹងវាចុងក្រោយហើយវា67ហើយហើយបើបានដឹកនឹកឃើញក៏ប៉ុន្តែអ្នកជប់នៅខាងបុកតោចការលើលែងលែងដាំអីទៀតហើយគឺព្រោះវាខាតឡងចុងអូតាផ្ទះទៅបានផងផ្ទះពលក់ដែរនឹងបងប្អូនច្រើនណាស់នៅហ្នឹងដែលនៅខាងកោះពីដើមដីវាបាក់ទន្លេវាយកអស់ទៅនោះរត់បានដែរដូច្នេះខ្ញុំបាក់ទឹកចិត្តទៅវាមានលុយណាស់តទៀតពីព្រោះបានមួយខែថាមួយខែស៊ីមួយខែចុះពី3ឆ្នាំមុំដើមបានរ៉ៃតំណាំអស់ទៅមកខាតឡងចុងទៀតអញ្ចឹងវាអស់ទឹកចិត្តអាហ្នឹងអត់អភិវឌ្ឍបានតែម្ដងហ្នឹងបានតែចុងទៅបានតាមមួយខែហ្នឹងទៅហើយទៅវាអត់មានកន្លែងចេញចេញអត់រួចអាច្រេះវាតលអត់អភិវឌ្ឍវាទៅទឹកប្រមមិនគិតតែរឿងកណ្ដីកូនសោះពីចិត្តឆ្នាំ90ឆ្នាំអីហ្នឹងនៅស្រុកខ្មែរយើងនេះណាមួយក៏កណ្ដីដែរខ្ញុំខំជួយអាក្មួយមកចដោតមួយឲ្យរៀនអាហ្នឹងគេថាគេចង់រៀនអាហ្នឹងព្រោះផ្អើលពេញទឹកពេញដីរៀនតាខាងកណ្ដីហ្នឹងរៀនរាប់លុយគេគឺសុបាយណាឲ្យតែឃើញលុយអាធ្វើលុយអត់មានរៀនចោះរៀនតែរាប់លុយអារៀនបកកើតលុយអត់មានខាងបច្ចេកទេសយើងអត់មានហ្នឹងវាទឹកដៅដល់តែទឹកដៅដែលខាងកាកូការបស់រដ្ឋាភិបាលរបស់អ្នកដឹកនាំថាចង់ចម្រើនទឹកដៅប្រទេសយើងឲ្យទៅជាស្អីទៅខាងណាកសិកម្មឧស្សាហកម្មឬក៏ខាងសេវាកម្មដូចជាប្រទេសម៉ូណាកូដូចជាប្រទេសស្អីដល់សពូដូចជាស្វីសអីចឹងភាគច្រើនគឺគេច្រើនដាច់ខាតគឺសេវាកម្មទេគេអត់មានមិនអត់មានទេមានតិចតួចខាងកសិកម្មខាងឧស្សាហកម្មអីហ្នឹងមានក៏ប៉ុន្តែសេវាកម្មគេវាខ្លាំងកិច្ចពិភាក្សាគ្មានព្រំដែននៅពេលនេះចប់តែប៉ុណ្ណេះបាទក្នុងនាមជាពលរដ្ឋនៃប្រទេសមួយកម្មវិធីទំព័រថ្មីក្នុងសៀវភៅចាស់គឺជាការខិតខំប្រឹងប្រែងសាកល្បងបញ្ចេញគំនិតយោបល់ក្នុងគោលបំណងមួយហើយតែមួយគត់គឺចូលរួមធ្វើវិភាគទានជាវិជ្ជមានដល់សង្គមជាតិក្នុងន័យស្រឡាញ់ថែរក្សានិងការពារសូមជម្រាបថាកម្មវិធីទំព័រថ្មីក្នុងសៀវភៅចាស់ចេញផ្សាយប្រចាំសប្តាហ៍ដែលរួមផ្សំដោយបទសម្ភាសន៍កិច្ចជជែកពិភាក្សាគ្មានព្រំដែនអត្ថបទសម្លេងផ្សេងៗនិតិអប់រំនិងសាសនាឡាកម្មវិធីនេះជារបស់បងប្អូនទាំងអស់ដែលជាខ្មែរនិងសូមស្វាគមន៍គ្រប់ការទីទានការលំអនិងការចូលរួមចែករំលែកគំនិតយោបល់វិជ្ជមានរបស់បងប្អូនកម្មវិធីទំព័រថ្មីក្នុងសៀវភៅចាស់សូមជម្រាបលាត្រឹមប៉ុណ្ណេះសូមអរគុណបងប្អូនដែលចាប់អារម្មណ៍ស្ដាប់សូមអំពើល្អដឹកនាំបងប្អូននិងមនុស្សជាទីស្រឡាញ់បានប្រកបតែសុខភាពល្អសុភមង្គលសម្បូរដោយសំណោចក្អាកក្អាយនិងសេចក្តីស្រឡាញ់នៅក្នុងជាតិនេះនិងជួបគ្នានៅឱកាសក្រោយៗទៀត